บ่าเออในขังนี้คือมีรูปแบบปดมวยถมชอนั่งกะให้มีนใจได้มีนใสๆนั่งบ่านั่งคือพนมยานบ่าอันนี้คือตัดเพียบในตีกรองไปลันสบพนมบ่าพนมปอดจมวิ่งละหอบบ่าច្រើនដែរបាទគាត់ជួយហើយនៅទីនេះគឺខ្យល់អាកាសគឺល្អណាស់បាទនៅនោះមានស្ថានភាពខ្ពស់មួយបាទបាទនៅខាងជើងឥឡូវយើងកាច់ទៅខាងលិចម្ដងបាទបាទនេះគឺខាងលិចត្រង់ត្រង់ប៉ៃលិនទីជើងនេះគេធ្វើចំការហើយចំការដែលគេធ្វើគឺមានចំការពោតហើយនឹងដំឡូងឈើបាទហើយនេះគឺកន្លែងគេថាបណ្ដុលរបស់រដ្ឋបាលបាទរដ្ឋបាលក្រុងហ្នឹងមានច្រើនបាទពីច្រើនគាត់នៅផ្ដុំគ្នាហើយនេះខាងត្បូងបាទយើងចូលខាងត្បូងហ្នឹងត្បូងហ្នឹងអត់មានអីទេមានភ្នំហើយមកខាងត្បូងជាខាងកើតហ្នឹងគឺភ្នំយ៉ាតហ្នឹងបាទ